ស្វាគមន៍មកកាន់ channel KK Gaming Master ខ្មែរទៀតហើយបាទថ្ងៃនេះ review សំណង់ថ្មីម្ដងទៀតបាទអឺលើកនេះប្រាសាទខ្ញុំឲ្យឈ្មោះនេះអឺសំណង់ពីក្រោយខ្នងខ្ញុំនេះចង់ដឹងថាតើវាឈ្មោះអ្វីឈ្មោះអ្វីចេញពីខ្ញុំសូមមកទស្សនាអ្នកនរគ្នាបាទបាទអ្នកនរគ្នានេះគឺជាប្រាសាទមួយដែលអ្នកនរគ្នាច្បាស់ជាស្គាល់ប្រាសាទខ្មែរយើងគឺប្រាសាទកោះកេរប៉ុន្តែខ្ញុំនេះសម្រាប់ធ្វើកោះកេរនេះប្រាសាទកោះកេរនេះប្រាសាទអឺ3ទេនេះ3ជាន់ទេគេហៅថាប្រាសាទកោះកេរ3ថ្នាក់នេះមួយថ្នាក់ពីរថ្នាក់3ថ្នាក់នេះចង់ដល់កំពូលគេបាទមើលជុំមើលជុំវិញទស្សនភាពទូទៅបាទមើលជុំវិញបាទគឺថាសំណងមើលបាទមើលមើលគឺសាក់យ៉ាងម៉េចញ៉ាអើយមូលហេតុដែលហៅថាបាទក៏គេក៏ជាស្គាល់បាទចឹងអត់រៀបរាប់អ្វីច្រើនមានកែវវិប្រាសាទពុមួយហ្នឹងទៅវិញមកហើយអស់នេះថ្ងៃនេះមានតែប៉ុណ្្នឹងសង្ឃឹមថាខ្ញុំមកយើងបន្តសូមអរគុណអ្នកនេះខ្ញុំដែលបានជួយ like និង Subscribe មួយផងបីចេញវីដេអូសំឡងថ្មីអ្វីទៀតឬក៏វីដេអូអីថ្មីទៀតសម្រាប់ពីខ្ញុំបាទខ្ញុំ Master Gaming Master ខ្មែរបាទសូមអរគុណបាទ។